អាមរិនពូថងបង្ហាញអារម្មណ៍បែបនេះក្រោយលេចលឺដំណឹងថាខកខានការប្រកួតជាមួយនឹងដេនសយ៉ាមរងការបាត់កូនក្រមុំជំនួបរវាងអេអាមរិនពូថងជាមួយនឹងកីឡាករសញ្ជាតិថៃដេនសយ៉ាមត្រូវបានខកខានព្រោះតែដេនសយ៉ាមគេមានបញ្ហាសុខភាពយ៉ាងណាមិញការប្រកួតត្រូវបានកំណត់ទីតាំងស្ថិតនៅឯប្រទេសជប៉ុនម្យ៉ាងទៀតអេអាមរិនពូថងក៏ត្រូវដណ្ដើមខ្សែក្រវ៉ាត់ Knockout Red ពីដេនសយ៉ាមថែមទៀតផងគូបញ្ជាក់ផងដែរថាខាងសំវៀន Knockout បានរៀបចំរួចជាស្រេចក្នុងការប្រកួតនាថ្ងៃទី6ខែមេសាឆ្នាំ2025ខាងមុខនេះបន្ថែមពីលើនោះអេអាមរិនពូថងបានបង្ហាញអារម្មណ៍យ៉ាងនេះថាមានអារម្មណ៍ថាសោកស្ដាយពេលឮដំណឹងថាមិនបានប្រកួតព្រោះរូបខ្ញុំបានត្រៀមខ្លួនរួចរាល់ហើយសម្រាប់ការប្រកួតមួយនេះអ្នកគ្រូសសម៉ាលីដែលជាម្ដាយបង្កើតរបស់អេអាមរិនពូថងក៏បានបញ្ចេញមតិផងដែរអាមរិនអត់បានទៅប្រកួតនៅប្រទេសជប៉ុនទេខំហាត់ចង់ងាប់ចុងក្រោយលុបចោលការប្រកួតបាត់មួយគូនេះមានកីឡាករមានគ្រូបង្វឹកនិងមហាជនជាច្រើនបានមានការវិភាគនិងដាក់ក្តីរំពឹងទៅលើកីឡាករកម្ពុជារបស់យើងគឺអេអាមរិនពូថងថាអេអាមរិនពូថងនឹងអាចយកខ្សែក្រវ៉ាត់ពីដេនសយ៉ាមមកប្រទេសកម្ពុជាបាត់មុនចូលឆ្នាំខ្មែរខាងមុខនេះដូច្នេះហើយបាទគម្រោងការត្រូវបានរលាយបាទរលាយតែម្ដងអញ្ចឹងហើយដេនសយ៉ាមគេមានបញ្ហាសុខភាពអញ្ចឹងទៅការប្រកួតគឺมันអាចកើតឡើងបាននោះទេទោះបីជាអេអាមរិនពូថងបាត់បង់ឱកាសពេលនេះក៏ពិតមែនប៉ុន្តែគាត់នៅមានឱកាសក្រោយៗទៀតអេអាមរិនពូថងខិតខំប្រឹងប្រែងវឹកហាត់ជាកីឡាករអាជីពឈានជើងចូលប្រឡូកក្នុងសង្វៀនធំៗនៅលើពិភពលោកអាចនឹងជួបជាមួយនឹងណាប៊ីលថែមទៀតផងបើសិនអាមរិនពង្រឹងសមត្ថភាពរបស់ខ្លួនជាកីឡាករអាជីពកីឡាករលំដាប់ពិភពលោកបាទបងប្អូនទាំងអស់គ្នាអញ្ចឹងត្រង់ចំណុចមួយនេះគឺខកខានការប្រកួតបាត់ទៅហើយនេះថ្ងៃទី6បាទខែមេសាបាទខែក្រោយនេះហើយបងប្អូនយើងណោះអញ្ចឹងគឺដេនសយ៉ាមគឺមានបញ្ហាសុខភាពហើយអេអាមរិនប៊ូថងបង្ហាញអារម្មណ៍សោកស្ដាយខិតខំប្រឹងប្រែងវឹកហាត់ប៉ុន្តែមិនបានប្រកួតបាទអញ្ចឹងលក្ខខណ្ឌអីផ្សេងផ្សេងអេដមីននឹងអាប់ដេតជូនបងប្អូនយើងពីបញ្ហាដែលដេនសយ៉ាមគេមានបញ្ហាសុខភាពអញ្ចឹងសុខភាពនេះមួយមើលអត់ឃើញទេបងប្អូនយើងណោះបាទមើលអត់ឃើញទេបាទយើងដាក់ថ្ងៃប្រកួតហើយហើយប៉ុន្តែបាទមកដល់ចិត្តដល់ថ្ងៃប្រកួតលេចលឺដំណឹងការពីម្សិលមិញនេះពលគឺថ្ងៃទី29គឺថាដេនសយ៉ាមមានបញ្ហាសុខភាពឈឺអីផ្សេងផ្សេងហ្នឹងចឹងក៏ខកខាននៃការប្រកួតតែម្ដងចឹងអរគុណប្រិយមិត្តយើងកុំភ្លេច comment នៅខាងក្រោមថារឿងមួយនេះបាទបងប្អូនយើងគិតយ៉ាងណាដែរបាទចុច share ប្រសិនបើចូលចិត្តវីដេអូរបស់ខ្ញុំបាទ admin ផានិតសូមអរគុណ។